ទម្រង់ក្រចកដៃទាំង4មើលធ្លុះពីខ្សែជីវិតនិងអត្តចរិតពិតរបស់អ្នកថ្ងៃនេះផងដែរ Chet ជួចិត្តសូមលើកយកទម្រង់ក្រចកដៃទាំង4ដើម្បីធ្វើការទូទាយជូនប្រិយមិត្តជាការកំសាន្តដែលគ្រាន់តែជ្រើសរើសទម្រង់ក្រចកដៃមួយដែលដូចទៅនឹងទម្រង់ក្រចកដៃរបស់ប្រិយមិត្តនោះវានឹងបង្ហាញប្រាប់ពីការពិតជាច្រើនអំពីខ្សែជីវិតនិងអត្តចរិតរបស់បងប្អូនដូច្នេះចង់ដឹងថាតើទម្រង់ក្រចកដៃទាំង4អាចបង្ហាញប្រាប់ពីខ្សែជីវិតនិងអត្តចរិតច្បាស់យ៉ាងណាទៅសូមបន្តទស្សនាទាំងអស់គ្នាទី1ទម្រង់ក្រចកប្រភេទ A អ្នកជាមនុស្សពូកែរឹងមាំពោពេញទៅដោយសមត្ថភាពជាទីពឹងខ្លួនឯងនិងមានភាពច្នៃប្រឌិតខ្ពស់អ្នកអាចក្លាយជាម្ចាស់អាជីវកម្មឬទទួលបានភាពជោគជ័យក្នុងរឿងការងារដោយសារភាពវៃឆ្លាតនិងចំណេះជំនាញតែច្បាស់លាស់ទោះបីមានឧបសគ្គអ្វីក៏ដោយអ្នកនឹងពុះពៀដើម្បីសម្រេចតាមគោលដៅដែលបានកំណត់ទុកប៉ុន្តែពេលខ្លះអ្នកតាំងចិត្តខ្ពស់ពេករហូតដល់ចិត្តក្តៅអ្នកចោះសម្រងនឹងមនុស្សដែលមានការគិតស្រដៀងគ្នាហើយមនុស្សដែលមិនច្បាស់លាស់វាចវេអាចធ្វើឲ្យអ្នកក្តៅក្រហាយបានយ៉ាងងាយទី2ទម្រង់ក្រចកប្រភេទ B អ្នកជាមនុស្សចិត្តល្អក្នុងក្រសែភ្នែកមនុស្សជំនាញខ្លួនគឺជាមនុស្សមានចិត្តទន់ភ្លន់និងយល់ទុកទុរៈអ្នកដតីណាស់អាចហៅបានថាមនុស្សល្អកំររកបានប្រសិនបើមិត្តភ័ក្តិឬនរណាម្នាក់មកសំពឹងពាក់អ្នកមិនរញរាក្នុងការជួយគេទេចំពោះជនប្លែកមុខពេលស្គាល់អ្នកដំបូងដំបូងប្រកាសជាគិតថាអ្នកមើលទៅរឹងរូសឬមិនសូវរស់រាយប៉ុន្តែបើបានស្គាល់អ្នកកាន់តែច្បាស់នឹងដឹងថាអ្នកជាមនុស្សដែលអាចទុកចិត្តបានទី3ទម្រង់ក្រចកប្រភេទ C អ្នកជាមនុស្សបង្កប់ភាពទន់ភ្លន់មានមនោសញ្ចេតនាមានការស្រមើស្រមៃច្រើនមហិមានិងមានភាពច្នៃប្រឌិតដ៏អស្ចារ្យអ្នកមានញាណដឹងរឿងរ៉ាវផ្សេងៗយ៉ាងរហ័សនិងមានភាពវៃឆ្លាតមិនចាញ់គេទេចេះសម្របខ្លួនងាយចូលចំណោមក្នុងសង្គមអ្នកអាចរាប់អានមនុស្សទូទៅបានយ៉ាងងាយស្រួលប៉ុន្តែប្រសិនបើជារឿងបើកចិត្តពេលខ្លះអ្នកប្រយ័ត្នប្រយែងណាស់ព្រោះអ្នកងាយឈឺចាប់និងមិនចង់ចាញ់បោកនរណាម្នាក់ងាយៗឡើយអ្នកធ្លាប់ចងកាត់ភាពឈឺចាប់ច្រើនពេករហូតដល់ពិបាកបើកចិត្តទទួលអ្នកថ្មីទៀតទាំងតែពេលខ្លះជុំវិញខ្លួនអ្នកពោពេញទៅដោយមនុស្សល្អៗមិនមានអ្វីគួរឲ្យខ្វល់ទាល់តែសោះដូច្នេះប្រសិនបើអាចបន្ធូរអារម្មណ៍បានជាងនេះកុំបារម្ភច្រើនពេកអ្នកនឹងកាន់តែមានសេចក្តីសុខទី4ទម្រង់ក្រចកប្រភេទ D អ្នកជាមនុស្សមានការអត់ធ្មត់ខ្ពស់ជាមួយរឿងផ្សេងៗនឹងពោពេញដល់ភាពព្យាយាមក្នុងជីវិតអ្នកជឿជាក់ថាការព្យាយាមនឹងនាំអ្នកទៅរកភាពជោគជ័យប៉ុន្តែទោះបីជាទទួលបានភាពជោគជ័យក៏ដោយពេលខ្លះអ្នកត្រូវបានគេដាល់ខ្សែលើព្រោះអ្នកចាំជួយគេជានិច្ចទាំងតែពេលខ្លះគេមិនបានសមឲ្យអ្នកជួយផងប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកគួរតែរក្សាទង្វើល្អនេះជាប់ខ្លួនបន្តទៀតប៉ុន្តែត្រូវស្ថិតក្នុងកម្រិតសមល្មមដែលមិននាំទុកដាក់ខ្លួននោះអ្នកនឹងកាន់តែសប្បាយចិត្តចំពោះខ្លួនឯងដែលធ្វើបានជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើទម្រង់ក្រចកដៃទាំង4មួយណាជារបស់បងប្អូនសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលា